ណាប្រែងចុងភើម្ដងខ្ញុំដកមហូបគាត់យកទៅលាក់ខ្លះចឹងហើយទុកបន្តិចនៅក្នុងក្រែងគាត់មកវិញឃើញមហូបអស់ហ្នឹងគាត់ស្រែកហើយជាមួយណាឥឡូវគាត់មកវិញគាត់មកវិញបាទអីគេស្មាសីអីស្មាសីសាបងមិនដឹងណៃទុកយកណាឡាយតណៃចុះនៅបោកអាវតិចបងមិនដឹងមកឆ្លលវលបរៀនសិស្សណាអីគេបងមិនដឹងមិនតាប៉ុណ្្នឹងទេទុកម៉េចទុកអត់ក្របទេក្របទេចុះអត់ក្របឆ្មាស៊ីអស់ហើយអីឆ្ងល់យ៉ាហើយដល់ណាចាំមិញហ៎មកអាវហើយមកអាវមិនក្របមកហូបទុកសិនចុះមកពណ៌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 ខ្ញុំមិនដឹងទេណែណែណែណូអីនេះខោឆ្នាំងនេះមកវិញភ័យតែមិនភ័យហីភ័យហីអាយោយភ័យស្ទើរណាស់អូមកមកមកជប់ភ័យណាស់បងថ្លែងណាស់បងប្រេងខ្លួនឯងតោះ